Net Chatka Pram Rope, Kumin the Lipol Cam Kapu Dake, Pentai Look Jorgen Club Ban Chot from Talibon Tapanor. Tanet Dung Teta, Net Chatka Rupna, that the two band Prak Polakam Kapu Dake, Nelik Kumpul a rope niche Nampi Ponapine. The but I barrier Madrid and Liverpool hack Kampong Tattoo Ban Pip Little Chiamada Club the Titan. Contain a Chatka, see time on Port Cuman's Tatnaknum Crom Tempi, Rubnite. Netchatka, that two band Prachno, time on Port and Pram Rumin Romian. The Knung Rodacani. Simuinoku Lok Diego Simone. That band reported our size of bike could be from 1 million euro. Typically, Pep Guardiola band my bike could be my pipe from 1 million euro. The Bonuculo Jose Mourinho, the two band up from peak could be has a 1 million euro. The Bonuculo Jorgen Club, the two band up from peak could be has a 1 million euro. Nang the Pram Lok Sidin Sidan, the two band up from boy could be from 1 million euro. Bowman Band of Light Clun Pernasho Hagpate. Manchester United Kuman from Prolang Chris Smalling out the Roma Chidakan. Young the Time Star Pormian Mokpikrom Bicycle Home Manchester United Banadang Tha. Club Nakrok Han Prim League Kuchang Band of Light Clun Yang Tick to the Pramlian Pound. Some Rap Kalako Chris Smalling. Kuban Japonat Hakalako Way Sam Suchnam Rubni. កំពុងតែរីករាយជាមួយនឹងទម្រង់លេងដល់ល្អមួយនៅក្នុងក្រុមរ៉ូម៉ាបន្តពីបានផ្លាស់ទៅលេងនៅឯប្រទេសអ៊ីតាលីក្នុងលក្ខខណ្ឌខ្ចីជើងមួយរដូវកាល ប៉ុន្តែរ៉ូម៉ាអាចនឹងបរាជ័យនៅក្នុងការបដិជួនតាមការស្នើសុំនេះនេះប្រសិនបើពួកគេមិនអាចទទួលបានចំណាត់ថ្នាក់ដើម្បីលេងនៅក្នុងក្របខ័ណ្ឌ Sport Small ក៏បានបង្ហើបការពីសប្តាហ៍មុនផងដែរថាប្រធានផ្នែកកីឡារបស់រ៉ូម៉ាគឺលោក Patrick Chi សង្ឃឹមថានឹងទទួលបានការផ្លាស់ប្ដូរជាអចិន្ត្រៃយ៍មួយសម្រាប់កីឡាករ Chris Smalling មកកាន់ លីក កម្ពុជា អ៊ីតាលី នារដូវក្តៅខាងមុខនេះ កីឡាករ Manchester United មួយរូបគឺមិនអាចទៅហ្វឹកហាត់បាននៅអេស្ប៉ាញទេ ក្រោយមានការរីករាលដាលវីរុសកូវីដ-19 កីឡាករចំនួនថ្មីគឺកីឡាករ Inhalo គឺមិនអាចធ្វើដំណើរជាមួយនឹងមិត្តរួមក្រុម Manchester United សម្រាប់ការហ្វឹកហាត់នៅអេស្ប៉ាញ ដោយសារតែមានក្តីបារម្ភថារូបគេមិនអាចត្រឡប់មកកាន់អង់គ្លេសវិញបាន ដោយសារតែមានការផ្ទុះឡើងនូវវីរុសកូវីដ-19 ខ្សែប្រយុទ្ធរូបនេះបានផ្លាស់មកចូលរួមជាមួយនឹងក្លឹបបិសាចក្រហម នៅថ្ងៃចុងបញ្ចប់នៃការដោះដូរនៅក្នុងខែមករាកន្លងទៅពីក្លឹបចិនស៊ីងហៃក្នុងលក្ខខណ្ឌខ្ចីជើងដោយសារតែបញ្ហាវីរុសដែលកំពុងតែផ្ទុះឡើងនៅក្នុងប្រទេសចិនច្រកចេញចូលរបស់អង់គ្លេសនៅពេលនេះគឺបានពិនិត្យយ៉ាងម៉ត់ចត់ចំពោះនរណាដែលធ្វើដំណើរពីអាស៊ីមកកាន់អង់គ្លេសសម្រាប់ Inhaloបានធ្វើដំណើរពីចិនមកកាន់អង់គ្លេសដើម្បីសម្រេចការផ្ទេរនៅចុងខែមករានេះដូច្នេះហើយទើប Manchester United មិនចង់ប្រថុយប្រថាន មួយគ្រាប់ជាប់គ្នា ដល់ប្រកួតកាលពីយប់មិញ Ronaldo អត់បាន MOTM ទេ ប៉ុន្តែធ្លាក់ទៅលើកីឡាកររូបនេះ ការប្រកួតរវាងវ៉ារណាជាមួយនឹងជីវន្ទុបាននាំឲ្យក្រុមឈរនៅកំពូលតារាងនៅអ៊ីតាលីស្គាល់បរាជ័យនៅក្នុងលីកជាលើកទី 3 នារដូវកាលនេះញ៉ាំងឲ្យគំនិតបន្ទុកបាធៀបជាមួយនឹងអ៊ីនទ័រមីឡានធ្លាក់មកសល់ត្រឹមតែ 3 ពិន្ទុតែប៉ុណ្ណោះក្រឡេកទៅមើលការតបតាំងនៅឯកីឡាដ្ឋានរបស់វ៉ារណា But តាម ការ វិយ តម្លៃ ពី គេហទំព័រ Who Score ក៏ បាន ចុច ឈ្មោះ ខ្សែ ប្រយុទ្ធ នោះ គឺ កីឡាករ Bolasie របស់ ក្រុម ម្ចាស់ ផ្ទះ បាន ឈ្នះ MOTM នៅ បាន ពិន្ទុ 8.3 ពិន្ទុ រក បាន មួយ គ្រាប់ និង ជា ពិន្ទុ ខ្ពស់ ជាង គេ បង្ អស់ នៅ ក្នុង ការ ប្រកួត Cristiano Ronaldo ដែល បាន រក បាន មួយ គ្រាប់ ដែរ នោះ ក៏ ទទួល បាន 8.0 ពិន្ទុ ស្របពេលដែលកីឡាករ បន្ទាប់នឹងខ្សែការពារ Bolasie គឺបានទៀបជាងគេបានត្រឹមតែ 6.0 ពិន្ទុតែប៉ុណ្ណោះគូរំលឹកផងដែរថា Cristiano Ronaldo បានបង្កើតនៅកំណត់ត្រាប្រវត្តិសាស្ត្ររបស់ក្លឹបសេបង់កង់ Juventus ដែលរូបគេគឺជាកីឡាករតែមួយរូបគត់ដែលអាចរកបាន 10 គ្រាប់នៅរាល់ការ 10 ប្រកួតជាប់គ្នា លោក Abidal បានសរសើរជើងថ្មីទៅតាមមកដល់នៅឈុតធំ Barcelona មួយរោមថារដូវកាលនេះជួយក្លឹបបានច្រើនណាស់នាយកគ្រប់គ្រងផ្នែកកីឡាលោក Eric Abidal បាននិយាយអំពីរឿងរ៉ាវរបស់ Neymar និងកីឡាករ Ansu Fati ទន្ទឹងដែរ Barcelona កំពុងតែមានគម្លាត 3 ពិន្ទុបើធៀបជាមួយនឹង Real Madrid នៅក្នុងតារាង La Liga នារដូវកាលឆ្នាំ 2019 និង 2020 នេះ និយាយទៅដល់ Neymar ថាអាចត្រឡប់មកវិញឬក៏អត់ លោក Abidal ក៏បានបញ្ជាក់ប្រាប់សារព័ត៌មាន Mundo TV ថាខ្ញុំពិតជាយល់ស្របដោយលោក Piqué នឹងមានមោទនភាពនៅក្នុងការដឹកនាំកីឡាករដូចជា Neymar និងកីឡាករឯទៀតដែលស្ថិតនៅក្នុងកម្រិតខ្ពស់នៅក្នុងក្រុមស្រាប់ជាមួយនឹងទម្រង់លេងរបស់ Fati នារដូវកាលនេះ លោក បានបន្តថា អញ្ចឹងហើយបានជាពេលខ្លះការគ្រងទុកគឺមិនជារឿងងាយទេដែលយើងសុទ្ធតែចង់បានកីឡាករល្អៗទាំងអស់តែយើងក៏មិនអាចបង្កើតនៅកំហុសនៅក្នុងការអភិវឌ្ឍកីឡាករផងដែរចាប់តាំងពីការមកដល់របស់កីឡាករ Ansu Fati ចូលក្នុងឈុតធំគឺគេបានផ្ដល់មកឲ្យយើងច្រើនណាស់ដោយនៅក្នុងការប្រកួត La Liga ចុងក្រោយនេះគេបានបង្ហាញទេពកោសល្យរបស់គេសាជាថ្មី ដែលគេគឺជាកីឡាករដែលអាចលេងតំណែងនៅបានច្រើនហើយជាកីឡាករដែលមានគោលដៅនៅជាមួយយើងបានច្រើនឆ្នាំទៅមុខទៀតផងដែរគួររំលឹកផងដែរថា Ansu Fati ដែលមានវ័យ 17 ឆ្នាំនៅ La Liga នារដូវកាលនេះរូបគេរកបាន 4 គ្រាប់ និង អាស៊ីស បានមួយលើក នៅក្នុងការប្រកួត 13 ប្រកួត ដំបូងរបស់ខ្លួន ស្ទាយលេងរបស់ Bruno Fernandes ស្រៀងទៅនឹងកីឡាករ Manchester City និង Spurs រូបនេះជាខ្លាំងកីឡាករ Bolasie ដែលធ្លាប់ជាមិត្តរួមត្រនំនៅ Sporting ជាមួយនឹង Bruno Fernandes ក៏បាននិយាយអំពីការមកដល់របស់ Bruno នៅឯទឹកដី Old Trafford និងបច្ចេកទេសនៃការលេងមួយចំនួនបុរសវ័យ 25 ឆ្នាំរូបនេះបាននិយាយប្រាប់សារព័ត៌មាន The Mirror ថា ខ្ញុំគិតថា Bruno គេអាចនឹងផ្ដល់នៅអ្វីដែលគ្រប់គ្នាបានរំពឹងទុកដោយអំឡុងពេលនៅ Sporting គេបានគ្រប់គ្រងនៅការប្រកួតទាំងអស់ដោយគេអាចលេងបានទាំងនៅជើងទាំងពីរលេងដោយមិនខ្លាចពីការសុទ្ធគ្រាន់ថាជើងស្ដាំគឺជាកម្លាំងសុទ្ធជាចម្បងជាងហើយគេអាចបញ្ជូនបាល់ខ្លីនិងបាល់វែងបានល្អបំផុតដោយឡែក Free Kick និងពេលនឹងទីក៏ល្អដូចគ្នា លោកបានបន្តទៀតថា Bruno Fernandes គេមាន style របស់គេព្រោះគេធ្លាប់លេងនៅអ៊ីតាលីកាលពីមុនមកតែបើនិយាយពីភាពស្រដៀងគ្នាគឺគេស្រដៀងគ្នាទៅនឹងកីឡាករ Kevin De Bruyne កីឡាករ David Silva និងកីឡាករ Christian Eriksen គួរបញ្ជាក់ផងដែរថា Fernandes គឺនឹងត្រូវបង្ហាញសមត្ថភាពនៅក្នុងប្រកួតដ៏សំខាន់មួយ ទល់ជាមួយនឹងក្រុម Chelsea នាថ្ងៃ 18 ខែកុម្ភៈខាងមុខនេះ បាទសម្រាប់ព័ត៌មានទាំងអស់នេះតើប្រិយមិត្តយល់ឃើញយ៉ាងណាដែរ នឹងអាចផ្ដល់មតិជា comment នៅខាងក្រោមបាន ក៏សូមជួយចុច like subscribe និងដាក់សញ្ញារូបកណ្ដឹង ដើម្បីទទួលបានព័ត៌មានកីឡាថ្មីៗជាប្រចាំថ្ងៃ ពី Channel Server ទាំងអស់គ្នា បាទសូមអរគុណសូមគោរពលាជួបគ្នានៅវីដេអូក្រោយ